បាទប្រាប់ពីរបៀបប្រើរបៀបប្រើយើងរួចយ៉ាងនេះទៅមុខសិនបាទហើយយើងទាញនេះមកក្រោយយើងដាក់គ្រាប់បាទនេះគ្រាប់របស់វាអើយមួយនេះយើងប្រើកើតសំណោបាទកើតសំណោទំហំ 5.5 បាទរបៀបប្រើវាអត់ប្របាកទេបាទយើងគ្រាន់ញឹកគ្រាប់ចូលបាទញឹកគ្រាប់ចូលយើងសាប់សាប់ហែជាអើយផាជា8ដល់10ដងបាទយើងសាប់ដៃបាទយើងសាប់កាន់តែតឹងវាកាន់តែខ្លាំងតាមនឹងឯងបាទ6 7ដងចង់តឹងហើយបាទបាទឥឡូវខ្ញុំបាញ់ឲ្យគាត់ដាល់ផែជា15ម៉ែត្របាទគាត់ដាល់ឯណោះបាទគាត់ដាល់15ម៉ែត្រខ្ញុំបាញ់អាកំប៉ុងខៀវមុនបាទបាទអឺគឺមកក្រឹបត្រូវបាទគឺកម្លាំងវាយើងអាចលេងបានត្រឹម30-40ម៉ែត្រចុះក្រោមបាទវាស៊ីសងលើយើងសាប់បាទហើយអាចពីលើនេះយើងចាប់សម៉ែលបានបាទនេះវាមានជើងចាប់សម៉ែលបាទជាសម័យទៅមុំវា11លីបាទហើយដល់ពេលយើងបាញ់រួចអាបិទខ្ចប់នេះមិននៅក្រៅដល់ពេលយើងមុននឹងសាប់យើងរុញទៅវិញសិនបាទយើងរុញទៅវិញវាជាប់កាយហើយមកយើងសាប់បានបាទយើងសាប់យើងបាញ់បានបាទស្វាយវាស្អាតបាទស្វាយវាស្រាលស្អាតបាទហើយមួយនេះវាធូរថ្លៃបាទអឺមកដូចរូបនេះហើយថែមគ្រាបឲ្យ100គ្រាបបាទអឺតម្លៃ230ទេបាទយើងយកទៅលេខបានរាប់ឆ្នាំបាទកូដដៅតនីត្រឹម30-40ម៉ែត្រចុះក្រោមបាទមើលគ្នាក៏ស្អាតដែរបាទបាទរូបរាងវាមកស្អាតមកអេមបាទគឺគ្រឿងវាគឺអត់មានដែកទេបាទគឺដេរ៉ាបាទដែកអ៊ីណុកលីដេរ៉ាគឺអត់មានជាតិច្រេះទេបាទបើបាទតានេះរឿងច្រេះអត់មានច្រេះទេបាទហើយស្នប់វាគឺស្នប់ល្អអត់មានស្នប់យ៉ាងតិញទេស្នប់យ៉ាងធ្វើមកដល់ខ្លួនឯងបាទគឺល្អបាទស្រួលប្រើតានេះឲ្យរឹបឆ្នាំបាទយើងសើមទឹកសើមអីយើងគាត់ផ្លុំខ្ចោះយើងអាចលេងបានទៀតបាទអើឥឡូវអើខ្ញុំមកតេះឲ្យមើលមកគ្រាបទៀតបាទយើងដាក់គ្រាបឲ្យក៏បានបាទបាទដាក់គ្រាប់ហើយក៏បានបាទខ្ញុំតេះមកគ្រាបទៀតហើយខ្ញុំរុញទៅមុខវិញហើយខ្ញុំយើងសាប់បាទអឺជាមួយខ្ញុំសាប់មកតឹងដៃខ្ញុំបាទបាទតើ10ដងនេះវារៀងតឹងដៃហ៎បាទចម្ងាយនេះប្រហែលជា15ម៉ែត្រជាមួយខ្ញុំសាប់មកគ្រាបទៀតបាទបាទគឺ15ម៉ែត្រនេះត្រឹមបពេចត្រឹមរលកកុកតែកុកវារៀងនៅឆ្ងាយបាទបើត្រឹមបពេចរលកកដោបាទ15 20 30ចុះក្រោមចេះតនីបាទបើយើងចង់លេង40 50ម៉ែត្រយើងដាក់សម៉ែលបាទយើងដាក់សម៉ែលមកយើងអាចអើលេងឆ្ងាយបានតែមួយនេះខ្ញុំថាមហត់ប្រើសម៉ែលទេបាទយើងប៉ះតែខ្សែខ្នែកយើងមើលបានព្រោះអីកោដៅវាអត់ឆ្ងាយបាទអើស្រាលបាទហើយជាចូល2គីឡូកន្លះទៅ3គីឡូបាទអត់ធ្ងន់ទេបាទមួយនេះមកយើងដើរកាន់មកលេងមកស្រួលបាទបាទអើយប្រាក់កើតសំណោះ 5.5 បាទតម្លៃ230ថែមគ្រាប់សំណោះឲ្យ100គ្រាប់បើយកសម៉ាលយកអីតម្លៃបូកតាមនឹងទៀតបាទបាទអើយនេះមានតែប៉ុណ្ណេះឯង